អាកប៉ោងអាសើងអាប្រេះពោះយើងស្អប់ណាស់ពូជឯងនេះអាក្រក់ណាស់ពូជប្លំទឹកដីអស់ហើយលេលិតឲ្យសារពួកឯងហ្នឹងពួកអឃាតកបងប្អូនពួកអឃាតកតែមួយមួយហើយជនផ្ដាច់ការលើលោកនេះរលីខ្សលហើយជឿយាយមុំទៅសង្ឃឹមទុកទៅបងប្អូនយើងនឹងមានសេរីភាពបងប្អូនឃើញទេយាយនេះហើយយាយបង់ក្លាដេសយាយនឹងមេឃាតកបងប្អូនសម្រាប់បងប្អូនធ្វើបាតកម្មរាប់ពាន់នាក់ដល់ហើយទៅឥឡូវគេអូសគាត់មកកាត់ទោសប្រហារជីវិតព្រោះយាយនឹងស្លាប់គេច្រើនណាស់ស្មានតែស្លាប់គេរួចខ្លួនស្លាប់ហើយបងប្អូនទាំងអត្តហ៊ាននឹងអីនាំគ្នាខ្ចប់លុយរត់ទៅនៅប្រទេសក្រៅមានអីមានអីឥឡូវគេចាប់តាំងពួកអត្តហ៊ានរបស់គាត់ហ្នឹងយកមកដាក់គុកទាំងអស់ហើយយាយនឹងប្រហារជីវិតទៀតឃើញទេពួកអាឃាតករស្រុកខ្មែរឯងមើលគំរូយាយនឹងឲ្យហើយទៅដល់វេនឯងហើយបន្តិចទៀតមើលហើយទៅបាបកម្មមានពិតមែនមិនបាច់ចាំជាតិក្រោយទេកុំស្មានតែរួចខ្លួនហើយពួកអាឃាតករស្រុកខ្មែរដែលបោកគ្រាប់បែកសម្រាប់បងប្អូនធ្វើបាតកម្មនៅមុខរដ្ឋសភារាប់ពាន់នាក់ស្លាប់ដាច់ដៃដាច់ជើងធ្លាយពវៀនពេញតែសួនច្បារយើងនៅចាំឯងក៏មិនរួចខ្លួនដែរនឹងមកទទួលទោសដូចយាយបងកាឡាដេសនឹងអញ្ចឹងហើយមិនហាយើងឃើញឯងនេះនាំគ្នានាំអាសាសកតបមកកវីទងជ័យពេញស្រុកខ្មែរមិនច្រៀងសិតតែអីវៀតណាមកម្ពុជាចាប់ដៃគ្នាសង់ស្តូបពេញស្រុកវៀតណាមកម្ពុជាចាប់ដៃគ្នាអស់ទឹកអស់ដីយ៉ាចៅយួនអាក្រក់ណាស់ទាំងស្រីទាំងប្រុសលួចតាំងពីទឹកដីលួចតាំងពីឈ្មោះដាក់ឈ្មោះសិតតែខ្មែរឥឡូវនេះដូចមីខុនណារីណាមួយនោះធ្វើនៅរដ្ឋសភាមុខដូចយៈឆ្លាក់ខុសលោកអើយលោកចឹងតាបានទឹកដីយើងអស់រលីងបងប្អូនកោះភ្នោខ្មោចនឹងចោលអស់ទៅឈូសចោលអស់ទៅយកដីធ្វើស្រែចម្ការហើយអាខ្ញើងមួយនោះអាអងលើងមួយនោះក៏អញ្ចឹងដែរមិនមកចអល់មុខប្អូនតាហ៊ានម្នាក់នោះអាគ្នាសើចឡើងមុខស្ងួតមិនហែងបជាក្បាលគាត់ឲ្យមកស្បែកក្បាលខ្មែរទៀតហ៎អាកប៉ោងអាសើងអាប្រេះពោះយើងស្អប់ណាស់ពូជឯងនេះអាក្រក់ណាស់ពូជប្លំទឹកដីអស់ហើយលេលិតឲ្យសារពួកឯងហ្នឹងពួកអឃាតកបងប្អូនពួកអឃាតកតែមួយមួយហើយជនផ្ដាច់ការលើលោកនេះរលីខ្សលហើយជឿយាយមុំទៅសង្ឃឹមទុកទៅបងប្អូនយើងនឹងមានសេរីភាពឆាប់ឆាប់យាយបងកាឡាដេសនេះចឹងដែរ Payback is a bitch បាយបាយជនដាច់ការទៅមួយមួយហើយបាយបាយ។